អ្នកនាងសួរសុធារាប្រកាសលក់ដីកំក្រោយរបស់បងប្រុសហិនរស់ដើម្បីយកទៅព្យាបាលបងស្រីបងប្អូនជាទីគោរពប្រອບអានអតីតតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពគឺអ្នកនាងសួរសុធារាក្រោយពេលដែលជួបទុកធំទុនទួនឥឡូវនេះរូបនាងក៏បានប្រកាសលក់កេរដែលបានបន្សល់ទុកនិងដើម្បីយកលុយព្យាបាលបងពីព្រោះថាបងកំពុងតែធ្លាក់ខ្លួនឈឺធ្ងន់បងប្អូនជាទីគោរពប្រອບអានអ្នកនាងសួរសុធារាដែលជាអតីតតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពនឹងធ្លាប់ទទួលបាននូវការគាំទ្រខ្លាំងប៉ុន្តែមួយរយៈចុងក្រោយនេះជីអូននិងជីវិតរបស់នាងហាក់បីដូចជាធ្លាក់ក្រឹតក្រើតតែម្ដងយើងធ្លាប់ឃើញអ្នកនាងហៃសូជីរថយន្តស្រីទំនើបទំនើបម៉ាក់ឡេនគីសឺតម្លៃជិត20ម៉ឺនដុល្លារផ្ទះវីឡានិងជួបជុំស្វាមីគូស្នេហ៍ប៉ុន្តែក្រោយពេលដែលជីវិតរបស់នាងធ្លាក់ដល់ចំណុចសូន្យដោយសារតែបញ្ហាមួយគឺការលេងតង់ទីនផងនិងការរកស៊ីចំពាក់គេផងទើបចុងក្រោយបណ្ដាលឲ្យនាងជួបបញ្ហាធំបែបនេះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដែលពាក្យចាស់លោកតែងតែពោលថាហើយអាចបន្សល់ទុកនៅអ្វីៗល្អៗនៅក្នុងសង្គមប៉ុន្តែនៅក្នុងមួយរយៈចុងក្រោយនេះមនុស្សមួយចំនួនដែលហាក់បីដូចជាធ្វើក្បត់នឹងអ្វីដែលជាឧត្តមគតិខ្លួនឯងយ៉ាងណាមិញចំពោះរឿងនេះយើងងាកមកមើលអ្នកនាងសឿសុធារាកាលពីចំនួនខ្ទង់ឆ្នាំ2000នៅក្នុងវិស័យសិល្បៈទូទាំងស្រុកខ្មែរទូទាំងមូលគេអាចនិយាយបានថាទាំងក្មេងចាស់ប្រុសស្រីអំពូមេមិញភាគច្រើនសុទ្ធតែបានស្គាល់គេឈ្មោះដ៏ល្បីល្បាញកំពូលតារាសម្ដែងភាពយន្តដ៏ឆ្នើមអ្នកនាងសឿសុធារាជាជាមិនកានដោយកាលនោះគឺអ្នកនាងមិនត្រឹមតែមានទេពកោសល្យយ៉ាងប៉ិនប្រសប់នៅក្នុងការសម្ដែងនៅក្នុងទម្រង់ជាច្រើនអាចបកស្រាយទៀតនិងទាំងចម្រៀងនិងលេខមុខនៅក្នុងចម្រៀងកាយវិការរាប់មិនអស់នោះទេចំណែកឯរូបឆោមលោមពណ៌ក៏ស្រស់ផុសផង់គួរឲ្យស្រឡាញ់ស្អាតគួរឲ្យចង់គយគន់និងមិនចេះចំណាយតែគួរឲ្យសោកស្ដាយសម្រស់គឺគ្រាន់តែជាសម្បកខ្លួនខាងក្រៅគណៈដែលកំពុងតែទទួលបានប្រជាប្រិយភាពខ្លាំងមហាសម្បើមពីសំណាក់ទស្សនិកជនក៏ត្រឹមតែមួយប្រព្រឹត្តភ្នែកវាហាក់បីដូចជាខ្លាចទៅជាផ្សែងដែលឬក៏សុបិនមួយគ្រាតូចតែប៉ុណ្ណោះដែលធ្លាប់ឆ្លងកាត់ជីវិតពេតនឹងពលគឺបន្ទាប់ពីអ្នកនាងសឿសុធារាសម្រាប់ចាត់រៀបការជាមួយនឹងលោកសពូនមីដាដាមកប្រជាប្រិយភាពរបស់អ្នកនាងបានថយចុះបន្តិចម្ដងបន្តិចម្ដងដោយការនោះអ្នកនាងគឺត្រូវបានបែងចែកពេលវេលាមើលថែប្តីនិងកូនកសាងគ្រួសារប្រកបដោយសុភមង្គលនិងមិនសូវមានពេលវេលាប្រឡូកនៅក្នុងវិស័យសិល្បៈដូចពីមុននោះឡើយយ៉ាងណាមិញនៅប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកនាងសឿសុធារាធ្លាក់ស្រឹបស្រឹបឥឡូវនេះប៉ុន្មានម៉ោងមុននេះអ្នកនាងសឿសុធារាក៏បានប្រកាសលក់ដីគេម៉ែរបស់បងប្រុសហិនរួដើម្បីព្យាបាលជំងឺបងស្រីរបស់ខ្លួនហើយនឹងបានរៀបរាប់យ៉ាងកំសត់ថាជម្រាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេនាងខ្ញុំសូមបង្ខំចិត្តប្រកាសលក់ដីដែលជាទ្រព្យអនុស្សាវរីយ៍របស់បងប្រុសហិនរួដែលបានផ្ដល់មកឲ្យកូនស្រីនាងខ្ញុំនិងពិតជាមានមូលហេតុគឺបងស្រីជាទីអាណិតរបស់ខ្ញុំនឹងមានគុណចំពោះខ្ញុំនិងកូនកូននាងខ្ញុំនាងឈឺ2ខែហើយនៅតែមិនធូរសោះឥឡូវនេះនាងខ្ញុំគឺស្វិតដៃមួយចំហៀងទៀតយ៉ាងណាមិញនាងឈឺគៀបសរសៃឆ្អឹងកហើយនឹងឆ្អឹងស្មាឬហៅថាគឺលៀនឌីឆ្អឹងដែលនាងខ្ញុំសូមប្រកាសលក់
តម្លៃត្រឹមតែ3500ដុល្លារកាត់ប្លង់ជូន10គុណនឹង30មេតាសូមបងប្រុសហិនរស់កុំប្រកាន់និងប្អូននៅក្នុងកលៈទេសៈនេះទីតាំងដីនៅកំពង់ឆ្នាំងគឺនៅក្នុងភូមិចំការដងរីសតដែលនាងខ្ញុំគ្មានជម្រើសទេតើហ៊ានលើកម្រាមដៃនិងហាមាត់ស្នើសុំបងប្អូនទាំងអស់គ្នានិងបងប្អូនអាចខលមកនាងខ្ញុំតាមរយៈលេខទូរស័ព្ទ0964409894ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like